procession autour du Vihara avant de pénétrer pour une cérémonie de bénédiction. បាទបន្ទាប់ពីរបាំនេះទៅគឺថាយើងមានកម្មវិធីដង្ហែផ្កាប្រាក់សូមជម្រាបថាដង្ហែផ្កាប្រាក់តាមផ្កាដែលយើងចងនៅតាមដើមផ្កាហ្នឹងបាទជាបច្ច័យជាប្រាក់សម្រាប់ឧបត្ថម្ភក្នុងការកសាងវត្តរបស់យើងដូចយើងបានឃើញទាំងអស់គ្នាហើយគឺការកសាងព្រះវិហារសម្រាប់ដែល